ដែលមានអន្តរជាតិជាបន្តគឺពាក់ព័ន្ធទៅនឹងស្ថានភាពនៃការរីករាលដាលជំងឺកូវីដ-19នៅក្នុងប្រទេសថៃដោយនៅព្រឹកថ្ងៃប្រហ័សទី 25ខែកក្កដាឆ្នាំ 2021ក្រសួងសុខាភិបាលថៃបានប្រកាសពីការរកឃើញករណីឆ្លងថ្មីនៃជំងឺកូវីដ-19រហូតដល់ជាង 16,702នាក់និងអ្នកជំងឺចំនួន 164នាក់ទៀតបានស្លាប់នៅត្រឹមតែរយៈពេល 24ម៉ោងចុងក្រោយនេះប៉ុណ្ណោះដែលតួលេខនេះគឺជាកំណត់ត្រាខ្ពស់ថ្មីបំផុតមួយទៀតសម្រាប់ប្រទេ
ខែកក្កដាឆ្នាំ2021នេះបានរាយការណ៍ពីការរកឃើញករណីឆ្លង COVID-19 ថ្មីថ្មីរហូតដល់ទៅ 17,669 ករណីនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះដែលនេះគឺជាកំណត់ត្រាខ្ពស់បំផុតថ្មីមួយទៀតនេះបើតាមការចេញផ្សាយដោយសារព័ត៌មានថៃ The Nation បើតាមក្រសួងសុខាភិបាលថៃក្នុងចំណោមករណីឆ្លងថ្មីថ្មីខាងលើនេះមានចំនួន 17,408 ករណីត្រូវបានរកឃើញទៅលើប្រជាជនថៃទូទៅនិងចំនួន261ករណីទៀតត្រូវបានរកឃើញនៅតាមពន្ធនាគារក្រៅពីការរកឃើញករណីឆ្លងថ្មីថ្មីមានអ្នកជំងឺចំនួន165អ្នកបន្ថែមទៀតត្រូវបានរាយការណ៍ថាស្លាប់ផងដែរនៅក្នុងរយៈពេល24ម៉ោងដូចគ្នានេះខណៈអ្នកជំងឺចំនួន 9,798 អ្នកផ្សេងទៀតត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យក្រោយជាសះស្បើយគួរបញ្ជាក់ផងដែរថារហូតមកដល់ពេលនេះប្រទេសថៃបានកត់ត្រានៅករណីឆ្លងសរុបនៅទូទាំងប្រទេសបានចំនួន 561,130 ករណីហើយនៅក្នុងនោះមានអ្នកស្លាប់សរុបចំនួន 4,562 នាក់និងអ្នកជាសះស្បើយមានចំនួន 307,472 នាក់ដោយឡែកសម្រាប់ការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 វិញនោះប្រទេសថៃបានទទួលស្គាល់ថាខ្លួនមានភាពយឺតយ៉ាវខ្លាំងដោយគិតត្រឹមចុងសប្តាហ៍មុននេះទើបតែសម្រេចបាន16លានដូសប៉ុណ្ណោះនៅក្នុងនោះមានប្រជាជនចំនួន 3.65 លាននាក់ឬស្មើនឹង 5.2% នៃចំនួនប្រជាជនសរុបបានទទួលការចាក់វ៉ាក់សាំងគ្រប់ចំនួនដូសកម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park បូរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ